ពីងស្រឡាញ់គឺជាពីងមួយដ៏ខ្លីក៏ប៉ុន្តែបង្កប់អត្ថន័យជ្រាលជ្រៅបើបងស្រឡាញ់គឺស្រឡាញ់ដោយចិត្តណាពីអើពើគ្មានគិតលើរឿងផ្សេងមើលដំងអនឡាញដូចជាមានចំណងមើលទៅដូចឆ្មោះចង់សួរបងទៀតឬជីវ៉ាតែសុំកុំសួរសុំនួរដែលអូនតែងតែសួរបងណាបងធ្លាប់ប្រាប់អូនហើយសុំនួរដដែលដដែលចំឡើយមិនដែលប្រែហើយនៅវ័យរូបនេះស្នាយមិនដែលជាជាមមងហើយនៅវ័យទៅនួនល្អមិនព្រមជឿបងបែបនេះសំណួរដដែលដដែលអូនតែងតែចាំមកសួរបងហើយវាក៏ត្រង់នោះឡងបងមិនជឿស្រលាញ់អូនសំណួរនេះចម្លើយខ្លីចម្លើយឆ្លើយចេញពីបេះដូងមកពីបងស្រលាញ់អូនស្រលាញ់អូនមិនចាំបាច់ត្រូវក្រហមផងសូមមានមេអូនកុំឈ្ងល់សួរសំណួរនេះរាល់ថ្ងៃកុំគិតច្រើនអីមានមេសង្ឃឹមអូននឹងយល់ន័យស្រឡាញ់មិនត្រូវក៏ហេតុផលចំឡោយខ្លីចំឡោយឆ្លោះចេញពីបេះដូងមកពី